1 minute ban ai ai ot ban ai te cham ao ai kompong wat phnom 15000 cha ba nea khnia game ti 1 tha yo ason mawai ke kem min eh tae dak chi mshom me ngom le len yo min ai sbak de du ngot ban fam te ya ai sbak dak sticker yo 1 sang sai ko chang bua yeung thot ruk ko yang na o khmai yeung tae nea khnia yeung mok khwal de yeung mok fam mok loy veng okay ai sbak ke chi roh clear len lien de chop yeung mai kha loy minen 1 bop yo loy minen 1 ban na yeung ke da tok tu ning san dik mon ai sbak de យកឡើងមកវិញឲ្យបានច្រើនអីច្បាប់នៅក្នុងសម័យបៃតងក៏ស៊ីតោះអូខេអ្នកគ្នាហ្គេមអាសុនគឺជាហ្គេមមួយយ៉ាងដែរយើងខ្ទប់អឺលីប៉ុន្តែលេងហ្គេមយូរមកបានតែដឹងវាយបានអត់ទេអោស៊ីអាសិងសិងគេបានមួយអ្នកអ្នកគ្នាអាលីអាសិងតោះអូខេអាសិងរលីអាសិងគឺតាន់ហ្វៃអ្នកគ្នាប៉ា Xbox វាយអត់កើតទេបង Yes នៅសាអីច្បាប់គឺជារ៉ូប៉ុន្តែអាសុនដូចអីជាវាយបានខ្លះវាមានស្គីលហក់ពីតង់អញ្ចឹងណាប៉ុន្តែបើប៉ះហេរ៉ូក្រៅពីអាសុនគឺវាយបានទេគឺដល់ខ្ទប់របស់គេអ្នកគ្នាដោយសារដល់ Xbox គឺជារ៉ូល្អមែនទេអញ្ចឹងណាអូខេដាក់ស្គីលទី3តើមួយយកសម្រាប់ហ្វាមួយសិននេះគេមកណាអូ Xbox គាត់វាយយើងអ្នកគ្នាគាត់ចង់ថតរូបលេងជាមួយយើងតែប៉ុណ្ណឹងឯងអើយតោះអូខេសុបាយមែនទេអ្នកគ្នាបើម៉ាសាវិញចូល Xbox គាត់ដល់ហ្មង Xbox គឺជារ៉ូដល់កាត់តម៉ាសាហ្មងយកសាក់ Xbox វាដូចគីមីងវាហេរ៉ូដែលវាយបានដើរបានហើយធ្វើគី slow វាដូចជា hero kimi អាពីរហ្នឹងគឺដូចគ្នាហ្មងអ្នកគ្នាតោះអូខេចាប់ហើយគ្នាបើយើងទៅវាយកណារនេះគឺមកណែខ្ញុំអត់អាចទៅជួយបានទេ link ដែលចាក់មកដាក់អើយ see my alt បើអីច្បាប់ហើយនេះគ្នាបើយើងដឹងអីច្បាប់នៅក្នុងស្មៅឬដែរអីច្បាប់ចេញទៅនេះមក alt 3 2អូអត់តន់ទេតោះតែតើគាត់ដាក់ alt ហើយតែគាត់សោះ flick នេះគ្នាយើងប្រហាក់ស៊ីគាត់នេះគឺមកណែតោះគ្នាប្រកែនឹងបុកមក alt មកជាមួយនឹង link ខ្ញុំគប់ skip ចុយថាគប់ skip មួយ link ផៃមកគាត់ទៅវិញបុក flick តាមមកអត់ flick តាមទេគាត់ទៅ flick រត់បុកតោះអូខេអ្នកគ្នាគាត់ទៅ flick រត់យត់អាចវាយគាត់ដូចគ្នាផងណែអូប្រៃមើលគាត់ឃើញ map ខ្ញុំដូចគ្នាថែមសារទី2ដាក់ skill ទី3ដេញវាយជាមួយនឹង link វិញច្បាស់ចុះចាក់កល link ឲ្យដល់អេកសបងនៅសល់ flick មកគាត់ flick លើអូខេគាត់ flick ទៅយត់ខ្វល់ដូចគ្នាណែប្រមាណតោះអរេអ្នកគ្នា hero របស់យើង let get ដូចគ្នាណែសុនមកដូចអាយ frog អូសុនមកដូចបងទៀតសុនបាត់ភ្នំឯអូនណែតោះអាយ៉ាភ្លាមភ្លាមអេកសបងអស់ flick ដូចគ្នាណែអត់មានជាមួយនឹងសាំងនោះទេផៃដាក់ជាមួយនឹងសល់ទី2តាមដាក់ skill ទី3 C គាត់ដូចគ្នាណែក៏ចាក់កមួយក៏ស្លាប់បាត់បង់ជីវិតភ្លាមៗតោះអូខេ link ក៏ងាត់ដូចគ្នាប្រមាណកន្លែងសាំងនេះដូចជាអាច farm បានឲ្យមានតំបងជួរគ្នាមួយដាក់សល់ទី1 C ទី2តោះ farm ទៀតអូខេចាំមើលលុយយើងឡើងលឿនដែរទេនៅពេលអេកសបងាត់ដូចគ្នាប្រមាណ link ផៃពងវល់វាយបើខ្ញុំលុយខ្ញុំសតឲ្យជាមួយនឹងប៉មនឹងគ្នាប្រមាណដាក់កំតិកស៊ីលតែម្ដងលុយយើងកើតឡើងជាលំដាប់អ្នកនេះតោះលើលុយគេ100លុយហើយវ៉ាលើ200លុយនេះគ្មងណែភ្លាមៗអូខេកែយកទៅស៊ីក៏បានសម្រាប់នេះគ្មងណែប្រាំតោះដែរជួយស្គីលមកហ្វាមនឹងក្រៅវិញនេះគ្មងណែប្រាំណែដែលជាងានបើអាយហ្វ្រកជាមួយនឹងហ្គេមអីយ៉ាមកប្រើទៅឲ្យទៀះឆ្ងាយអាយ៉ាបងអីច្បកតើមួយមួយអីច្បកមិនដែរអូខេនេះចង់វាយខ្លាំងដែរប្រាំណែហេឡូទេវតាស្ដីខូលីស្ដីបញ្ញានេះគ្មងណែខូលីនឹកឲ្យអត់កូនឲ្យមកសមឲ្យបើកត្រេនបើកហ្គេមត្រេនបើហ្គេមថតវីដេអូផាធីមកឲ្យទៀតអីយ៉ាសង្ស័យចង់លេងជាមួយនឹងអីខ្លាំងអីយ៉ាអីតើអូខេកាយោចាំមើលប៉មវាមិនអាចស៊ីស៊ីនយើងបានទេប្រដៅអើគ្នាវាចេះញ៉ាំលនតាមកពីចង្អាយតែគេមានជីវិតពីរមានជាមួយនឹង flake ជីវិតគេពីរនៅសាំងមួយនៅឈាមមួយនេះក្នុងណែតែ flake គេដូចចិត្តពេញហើយវាតាមខ្ញុំដឹងអើបុចអូខេគេដាក់អាទីរត់ទៅនងមកគេដែរតោះអរេអ្នកគ្នាមួយមួយជាមួយហ្គេមនេះសុនរបស់ខ្ញុំគឺជា role late game តើចូល late game ដែលខ្ទប់របស់ខ្ញុំហើយខ្ញុំគិតថាអេសតែដាក់ឈាមមិនបានទេបានតែ early តែប៉ុណ្ណោះ late game យើងឯអ្នកគ្នាខំមួយចូលខ្ញុំមួយតែនេះក្នុងណែចាក់កោស៊ីពេលលុយតែងាត់គ្នា very nice តោះសំខាន់គឺតែងាត់ងាប់តែងតែខំឡោនេះក្នុងណែគ្នាចាំវាយថតម្ដងទៀតអូឲ្យតែមានពេលវាយថតគឺគ្នាបងខ្ញុំចំណេញចំណេញមកប្រមាណតោះខ្ញុំស៊ី3ងាប់សោនលុយខ្ញុំ3300មានគេតាមខ្ញុំតនេះក្នុងណែគ្នាវាលុយ3000នេះក្នុងណែប្រមាណតោះព្រៀបៗជួយនៅការដាស់ skill 3បបាយជួយសម្អាតមិនសិននេះក្នុងណែអាយគ្នាយើងវាយជាមួយតាគេបានលឿនក្នុងណែថាជាមួយ skill មួយ skill 2ដែរជាមួយ skill 3ទៀតអូខេកាយយកគ្នាយើងឲ្យមេដាយមើលនេះក្នុងណែក៏ចាំស្មៃយើងដើរតែប៉ុណ្ណោះបើ kill invade ទៅក្មាប៉ែ link បានអូ link ពងវាយនេះក្នុងណែប្រមាណតោះព្រៀបៗចែកទៀះនេះចិត្តនឹង link អាចនឹងងាប់ដោយសារ3 skill អូ franco បើចែក link បើកម៉ែបើចែកទៀះប្រើ skill តោះបើកម៉ែបើជីវិតចែកទៀះដាក់3 skill ដាក់ឈាមតន់ឬក៏មិនតន់យកដល់នេះក្នុងណែស្ញាប់ប៉ែតែអ្នកអ្នកដាក់ឈាមតែម្ដងទៅ when night មែនតើប្រមាណបបអើងាប់អ្នកដាក់ឈាមហើយតោះព្រៀបៗសាយច្បាស់នេះក្នុងណែប៉ុន្តែ link សៅងានថយនេះក្នុងណែប្រមាណតោះ back អូខេកាយយកក្រែងចុះបើយើងទៅពីក្រោយគេ link ឃើញបែបយើងនេះគ្នាខ្ញុំមកខ្វល់ទេ61ខចុំមក snap វិញងាប់បានហើយក្រែងចុះកំពុង farm បៃតងនេះក្នុងណែប្រមាណតោះ1111ញ៉ៃសញ្ញា back send គ្នាបើយើងចង់ចុះស៊ីអីច្បាស់គាត់បានហើយចុំអីច្បាស់យកអីគេមុនអូយកជីវិតពីមុនតើអ្នកនេះ
ណែ Xbox គាត់អត់ស្រើអាត្បងគាត់ទិញដាវអូខេគាត់ឃើញម៉ែបៀងតាមមួយមួយអាយ៉ាតោះ Xbox ត្បងគាត់ទិញដាវណែគ្នាតោះមកគាត់មើលតើសើដំណងគាត់ទិញជីវិត2វិញអូចាំងទិញ First Skill ឡើងឈាមមុនដល់ពេលឃើញ Game គេវាយតែគាត់គាត់មកទិញជីវិត2មុនតោះអូខេមួយមួយណែគ្នាយើងទុក Skill រត់ពី Xbox ផងយត់គាត់ស៊ីបាននេះខ្ញុំមកណែខ្ញុំខ្ជិលតើ First Skill ទី2នឹង LT បើយើងសាររត់ពី Xbox បានអត់នេះអាចគប់ Skill ទី2ចាញ់ពី LT គាត់ក៏គាត់ជិះ LT មែកទឹកចិត្តចឹងណាអូអូសមោ LT របស់ខ្ញុំវាយកង់កង់ណែគ្នាដឹងបាត់លើក្រោយខ្ញុំដាក់សមោ LT ទៅវាយ Xbox គាត់អាចដុតលេងជាមួយនឹងសមោរបស់យើងបាននោះទីតា Hello ហេរិតអរគុណអ្នកដែល comment follow អូមាន follow page 1000ថ្ងៃអរគុណបាទបងហើយ CG នេះខ្ញុំហ្នឹងតាដាក់ Skill ទី1 farm តទៀតសិនអត់ខ្វល់ទេអូខ្ញុំបាក់ដើរលឿនវាយលឿនហើយលុយខ្ញុំច្រើនខ្លាំងមែនតើអោប្រៃមើលលោអូ Xbox បានជីវិត2ដូចគ្នាផងដែរមានអ្នកដាក់ឈាមឲ្យមានអីទៀតហ្គេមនេះមានណាណា late game ទៀតជិះមើលមើល late game គេខ្លាំងឬមើលគេយើងខ្លាំង solo lane គេមួយទៀតមួយជ្រួចអូ Xbox ដុតយើងលេងលេងនេះខ្មោចអត់ឈឺទេដាក់សិលទី2គេពី skill របស់គាត់មួយសិនខ្ជិលអស់ឈាមបុចតោះអូខេមួយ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 អ្នកគ្នាហ្គេមនេះលុយយើងសុត late game នេះគ្នា creature របស់យើងទៅទៅងំម្ដង creature ទៅងំម្ដងទេតែក៏អត់ទាន់ស៊ីដែរអ្នកគ្នាខ្ញុំស៊ីបាន3ដងហើយជុំនេះជាមូលហេតុដែលខ្ញុំជិតយក spare តាកនេះដើម្បីអ្នកមើល like ឃើញអូយអាយប្រុសចេះលេងអ្នកស៊ីបានច្រើនហើយអេតាស្ពិតជាស៊ីបានច្រើនធៀបពិតអត់មានស៊ីទេគឺចាំចាក់កគេស៊ីប៉ែតលៀមលៀមប្រូនេះជីវិត4យើងវាយគាត់ងាប់ទេគ្លៀតលែនដើរចេញទៅតោះអូខេកែយកថាមើលរបស់យើងក៏បានមកដល់នេះខ្ញុំណាជីវិតទី1វាយមិនតាន់ងាប់ផងនៅសល់3ជីវិតទៀតតលៀមលៀមផ្លាប់ដាច់ជីវិតទី1នៅសល់ជីវិតទី2នៅសល់ជីវិតទីនៅសល់3ជីវិតទៀតលឹបដាច់ជីវិតទី2តោះនៅសល់ជីវិតទី3លឹបអូខេកាយយោយ៉ាសោហ្វ្លិកអត់តងងត់នេះខ្មោចមកហើយខ្ញុំតាមជីវិតទី2តាមលេងដាច់ជីវិតទី3ដែរទេអត់ដាច់ទេតោះសល់ជីវិតទី3លីងក៏បានដល់នេះខ្មោចអាស៊ី3ទាំងងត់តោះភ្លាមភ្លាមអត់តងងត់ទេណាចាក់តតដៃបាននេះខ្មោចចាំចាក់កោដល់ជាមួយស្គីទី2អឺអត់មានមណាស្គីទី3អាមានអឺតែខ្ញុំជិះងត់នេះខ្មោចណាប្រមាណតោះមួយមួយគេថយយើងថយនេះខ្មោចណាមើលទៅវាយបាននោះទេងត់តែក្រែងចើវិញមួយតែប៉ុណ្ណោះតោះមួយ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 លីងមកដល់ធ្វើបានល្អនេះខ្មោចណាប្រមាណខ្ញុំយើងបួកគ្នាថតរូបមិនទាន់ថតរូបគួររវាយមានញយកលុយសិននេះខ្មោចណាប្រមាណចុះផ្លូវលើអូយបិទ្រិចវាយយកលុយអស់លីងអ្នកគ្នាថាមើលមកក្រោមមកផ្លែនបិទ្រិចមានឱកាសហ្វាមនៅផ្លូវខាងលើនេះខ្មោចណាប្រមាណចាប់តោះអូខេគ្នាយើង clear land យកលុយខ្ញុំប្រហែលអាអេតេសបុចអើល្អមែនទែនជាមួយនឹងការ60គេតោះមួយមួយយើងចាំវាយដើគេចាំ hyper របស់យើងមកដល់នេះខ្មោចណាប្រមាណតោះ granger អូខេប្រដាស្រីវាយដើមួយសិនមកនេះខ្ញុំគិតថាគាត់អាចវាយដើបាននេះខ្មោចណាយ៉ាគ្នាគេវាយគ្នាក្រណាត់មានអេតេសដាក់ជាមទេបិទ្រិចចាំតងប់តែប៉ុណ្ណោះប្រវាយស្មោអាល់ទីតោះហើយនេះខ្មោចណាប្រមាណជិះលាក់ទៅលើបិទ្រិចមួយសិន time skill 3វិធីនេះខ្មោចណាប្រមាណតោះមួយមួយបិទ្រិចស្មោខ្ញុំវាយក្បែរងាត់ជូនស្មោខ្ញុំចូលរៀនមួយសិនអីយ៉ោយបន្តមួយគ្មានវិញ្ញាណនេះខ្មោចណាគេប៉ងវាយមួយសិននេះខ្មោចណាប្រមាណដាក់ជាមួយនឹងសើទី2ថាជាមួយ skill 3គ្នាប្រកបអូក៏មានប៉ងគាត់ចុចអប់រំឡាយគ្នាប្រកបជួយនេះខ្មោចណាតែគ្នាយើងក៏បានមកដល់នេះគ្នាហក់វាយក៏ស្រីតែប្រមាណបិទ្រិចឡើងឈាមនេះខ្មោចណាប្រមាណមានការឡើងឈាមនេះខ្មោចណាតោះបាត់វត្តមានរបស់លីងលីងមិនងំនោះទេគាត់ក៏ថយជាមួយនឹងការអស់ក្បាច់ដាវ energy 4ដានរបស់គាត់នេះខ្មោចណា skill ទី2ទី3វាយឈ្មោះដាវមួយទៀតតោះមួយមួយញ៉ខ្វល់នោះទេលុយខ្ញុំ5600គ្នាប្រកេ5600នេះគ្នាចុងបិទ្រិចលុយស្មៅខ្ញុំអ្នកគ្នាអូខ្ញុំស្មៅខ្ញុំហ្វាមទៀតតោះ flame shot មកលួចអូ BCLT X បោះនេះខ្មោចណាប្រមាណតោះអូខេមិនគ្នាប្រកេឃើញ map ដាវដល់ទៅ2នេះមានតែបាញ់ flame shot មានតែចាំដាក់ LT C ប៉ុន្តែ X របស់គាត់រៀនគាត់ខ្លាចដាក់ LT ទៅគាត់អស់ឈាមគាត់ងាត់នេះខ្មោចណាប្រមាណតោះមួយមួយ game នេះខ្ញុំអត់ដឹងដែរចូល late game គ្នាប្រកេក៏ល្អនេះគ្នាគឺមានណាដែលជា make ដល់ខ្លាំងនៅ late game នេះគ្នាបងអត់ខ្វល់ទេបាយស្មៅវាយយកលុយសិននេះខ្មោចណាប្រមាណតោះថ្មី farm លុយបើយាយបានលឿន Xbox រៀនចូលនេះខ្មោចណាប្រមាណយក skill ទី3មកយកមក farm នៅកន្លែងនេះវិញនេះគ្នាតោះមួយមួយអូខេចិត្តបានជាមួយនឹងអាវឆ្អឹងនេះគ្នាបងណាអីយ៉ាមានការវាយគ្នាកណ្ដាលខ្វល់នេះខ្មោចណាជាមួយនឹងគ្នាបើយើងតោះអូខេបើ Xbox ទីជួយខ្ញុំអាចនឹងវាយ pom យកអូតែមើលទៅអត់ទៅនេះខ្មោចណាតោះអរេ pom នោះខ្ញុំគិតថាគេតប់ហើយខ្ញុំតបាយបៃតងចំណេញចេញអ្នកគ្នាបើលេខសុនច្រើនពេកមកអាយលើដូចសុនហើយអញ្ចឹងអូមុខដូចសុនមិនឡយហ៊ុនលេខសារសុនគឺជាបរោះសង្ហាអេឡាំគឺជាស្វាសង្ហាអនឡាញមើលទៅវត្តភ្នំអត់សុនពងកែងតោះសុន500អីគេញ៉ាសៀកគាត់ក្នុងឯងសឹកសបាយពូអត់សុកទេហើយក៏អត់សុបាយដែរប៉ុន្តែ have fun ទេអីយ៉ាតោះអូខេប៉ុន្តែសុបាយអ្នកគ្នាប៉ុន្តែអត់សុកអីសារនិយាយគឺសុំបីនិយាយកន្ទុំខោដែរខ្ញុំថាអើយតែក្អមមួយខែនេះអ្នកនរគ្នាឯងប៉ុន្តែឥឡូវគឺវាមិនទាន់បាត់ទេគ្នាមកណាតោះព្រាមព្រាមមកពេលនេះចាំទៅងាប់តែបើនៅយកស្មៅវាទៅវាយគាត់លេងលេងដុតឡើងឈឿននេះតោះអូខេស្មៅយើងកាន់តែច្រើនក៏ដុតឡើងឈាមកាន់តែច្រើននេះគ្នាយើងប្រហាក់ទប់មួយ Xbox នេះគ្នាចាំទៅតែ Xbox Zero ដែលអាចលេងជាមួយនឹងសុនបានចោះប៉ុន្តែ late game យើងវាយទាំងអស់ទេគ្នាមកណាដាក់ stand 3តាំងស៊ីបានគ្នាប៉ាកែតមានតែគេចូលធ្វើកែលបាយដល់ប៉ុតតោះតែចាត់ការរមៃមីអូន time skill ទី2 skill ទី3ឲ្យងាប់មួយជីវិតនេះគ្នាណាតោះព្រាមព្រាមក៏មានជាមួយនឹងflick ដែរទេខំនឹងជិះចូលជួនការចាក់ក៏ C8ទៀតតោះ
ស៊ីពេបាន4ដងហើយស៊ី4ងប់សូន very nice ខ្លាំងមែនតើអមរៃមឡូលុយសតនេះក្នុងណៃជាមួយនឹង game នេះជាមួយនឹងគ្នាបងយុទ្ធគ្នាតោះអូប៉ុន្តែគ្នាយើងប្លែងវា trick បុកបុកដងណៃគ្នាយើងចាំ why lot យើងដាក់សញ្ញា why lot សិនណៃគ្នាបងយើងដឹងថាយើងនឹងចាំ why lot តែម្ដងហូខាំតែគាត់មានជីវិត2ជួយណាណាជីវិត2 Xbox ជីវិត4អូគ្នាបើគេសិនជីវិតច្រើនច្រើនខ្លាំងមែនបើសិនជាមាន agar ហើយនឹងលីលៀមមួយទៀតមិនបាច់និយាយទេអ្នកភូមិជីវិតច្រើនតោះព្រាមព្រាមប៉ះជាមួយអ្នកភូមិជីវិតច្រើនអ្នកដឹងនេះក្នុងណៃប្រឡាយ why ជាមួយនឹងគ្នាបើគេមិនសិននេះក្នុងណៃតោះ clear ជាមួយនឹង land map map គ្នាបើគេដូចគ្នាឃើញមានគេបន្ទប់ប៉មទី2ខ្ទេចតោះអូខេគ្នាយើង why សញ្ញា why lot ជីតាសូនម្ដងនឹង why lot point ទេកណ្ដាចាំទីកប្រាតោះតោះមួយមួយអូខេកែយានេះក្នុងណៃប៉េប៉េប៉េប៉ោអូនបងបាយស្មៅ why lot តាមផ្លែតែម្ដង and អូខេអត់ត្រូវទេណកតាចៃលេនេះក្នុងណៃប្រមាយតោះគ្នាបើគេចង់លួយ lot អត់បានទេលួយ lot យ៉ាងម៉េចខំទៅអូមាន flame shot មកវិញមានជាមួយនឹង LT snob អូខេ1 1 1 3 3 3 3តោះដាក់លេខ back back ក៏ប្រៃមកឡោះដាក់សញ្ញា back នៅក្រោមជើងគ្នាយើងហ្មងជាមួយតែគាត់បានឃើញសញ្ញា back ខ្ញុំនឹងអត់ឃើញទេរវល់រវល់វាយគ្នាជន់អាសញ្ញានឹងពេញហ្នឹងឥឡូវដាក់ក្រោមជើងអាប៉ែកនឹងម្ដងតោះអូខេកែយកតោះគ្នាយើងចាំតែ back នេះក្នុងណៃប្រមាយមួយបាយតនវាយតោះ team finding យើងបុកជាមួយនឹង lot ថ្មីដាច់ប៉ម1បន្តមកលុយយើងសតអេលុយខ្ញុំលើកគេ1000លុយអូប្រៃមកឡូអូលើកគេ1000លុយធ្វើឲ្យបងអូនឆ្ងល់ដូចគ្នាផងដែរអូយមើលទៅដល់អាចបុក1 lot បានអ្នកគ្នាខ្ញុំដូចមានកូនចិត្តមកថា game នឹងចាញ់ late game មិនទេទោះបីខ្ញុំចូលមក C4 ងប់សូនតែខ្ញុំគិតថា game នឹងស៊ូមស៊ូអាចចាញ់ late game មកអើយនោះគ្នាបើគេ late game មានអាណាមានជីវិតច្រើនមានអីគ្នាបើយើងមានក្រែងច្រើនចុះ hyper គេគេ hyper គេ hero late early ណ៎ hero link តោះអត់អីម្យ៉ាងម្នាក់តើអីយើងមានសុននេះក្នុងណាប្រម្លាយសុនគឺជា hero late game នេះក្នុងណា4ខ្ជូរយ៉ា4អាចខ្ជូរអីចុះ slot ទៅអញ្ចឹងអូខេខ្ញុំមក slot ទេខ្ញុំស៊ី4ងាប់សុនអ្នកគ្នាតែខ្ញុំមិនដឹងថាយ៉ាងម៉េចដែរគ្នាយើងណាមួយ hero គ្នាគេ late game តោះអត់មានគេមើលជីតាសុនយើងអាចស៊ីប៉មទី2បានទេក្នុងណាតែខ្ញុំគិតថាប្រហែលស៊ីប៉មទី3អត់បានទេតោះអូខេអ្នកគ្នាខ្ញុំមានយុទ្ធសាស្ត្រមួយគឺវាយប៉មងាប់ចោលដោយសារតែខ្ញុំវាយប៉មតែខ្ញុំដឹងងាប់ឯងតែខ្ញុំធ្វើបាច់វាយប៉មបានមួយសុនខ្ញុំលួចស៊ីពីតាមក្រោយ betray ចូលទូនៅចេះលេងមកជាមួយគ្នាពីនេះក្នុងណាប្រម៉ាតោះគ្នាបងវាយតូចមួយក៏មានជាមួយនឹង winner nature នេះក្នុងណាឯងច្បាប់កបាំងម្ដងនេះគ្នាគឺខ្ញុំដាក់ឯងច្បាប់បំងក្នុងណាប្រម៉ាតោះណាណាកបាំងម្ដងមួយមួយខ្ញុំចាំឡើងឈាមវាយតទៀតជាប់ឆ្មាតែគ្មានបញ្ហាក៏ដាក់ LT ដាក់ skill ទី2ដើម្បីកាត់តនេះក្នុងណាយកស្មៅបាំងឆ្មាយកស្មៅវាយលុយនេះក្នុងណាប្រម៉ាតោះមួយមួយក៏អាចវាយចោលចោះជាមួយនឹងគ្នាបើយើងបាននេះក្នុងណាជាមួយនឹងទៅជើងណាជាមួយនឹង game នេះ C4 ងប់សូនបើចាតែគ្នាបើគេចិត្តនឹងច្រើននេះក្នុងណាប្រម៉ាតោះតែហុកកបាំងខំកបាំងនេះក្នុងណាជិះរើសបុគ្គលិកមកមួយមកអាចប្រកវាយជាមួយនឹងស្មៅ 70,000 ស្មៅវាយជាមួយនឹងស្រីស្រីនេះក្នុងណាប្រម៉ាយកបុគ្គលិកបើយើងវាយសិនចាក់កោស៊ីផេទៅចាក់តនេះក្នុងណាប្រម៉ាលេងអែនចាក់កោកបាយងាប់តោះគាត់កបាយងាប់នេះក្នុងណាណាចាំតតដៃជាមួយនឹងគេនេះមិនអាចទៅរួចថែមគីទី3មួយបកាច់ងាប់នៅនឹងកន្លែងបានណាប្រម៉ាជាមួយនឹងជីតាសុនស្តាន់ហុកជាប់ថែមគីទី3មាក់លុយតែគាត់មានជាមួយនឹង passive ឈ្មោះដាក់ជាមួយនឹង LT របស់គាត់សល់ជីវិត2ទៀតជីជា5លោយកស្មៅមកវាយក្រោយវិញនេះក្នុងណាអូខេកែយកជាមួយនឹងគេស្គីទី2របស់គាត់មួយទៀតខ្ញុំចាំធ្វើមកខែវាយទីធំយកគេចាំ snap ស្តាន់ខ្ញុំ white dot blur គ្មានបញ្ហាខ្ញុំដាក់ស្មៅ LT ខ្ញុំវាយតទៀត skill ទី2អូខេយកស្មៅចុះវាយកណ្ដាលបោះអួតកាទេតោះអូបែកបែកបែកអ្នកនេះអីយ៉ាតោះគ្រាវាថាបងបងភ្នឹងបាយបងទប់រាមទប់រាមអេនេះតោះទប់រាមនេះខ្ញុំមកណែយ៉ាត់ងាប់វិញវាយឆ្វេងឆ្វាច់ងាប់វិញបាទឡើយតោះខ្ញុំស៊ី4ងសអាស៊ីស្តែនមួយលុយខ្ញុំលើគេ2000លុយគ្នាគេតែ3000លុយតែប៉ុណ្ណោះប៉ុន្តែហ្គេមនេះខ្ញុំមើលថាអាចចាញ់វិញឡេតហ្គេមដែរទេឬមកក៏យ៉ាងណាអូខេខ្ញុំដាក់ដាវបៃតងមួយសិនដើម្បីមានឱកាសលួចវាយបន្ទាយធំគ្នាគេសិតតែខ្មែរដូចគ្នាគ្នាគេពងមើលខ្ញុំនិយាយដែរខ្ញុំនិយាយតែគេសញ្ញាតាក់ឡតឲ្យបានច្រើនដងសិនបីគេមកយល់ដឹងថាយើងគឺចាំវាយឡតែប៉ុណ្ណោះប្រៃមឡូបាទបាយវាយឡតគឺហ្គេមគឺអត់ឈ្នះនេះក្នុងណាតោះខ្ញុំតឡានក្រៅរបស់ខ្ញុំវិញមានការវាយគ្នាកណ្ដាប៉ែនេះមានជីវិតបុកខ្ញុំយកហុកមួយមិនងាត់នេះខ្លួននេះតោះគ្នាគេអត់តាមទៀតបើតាមទៀតចែកផ្ទះបើយើងចាំចូលពីរៀងអូកោស្រីណាគ្នានិយាយទៅចែកផ្ទះយើងចេះលេងអរំណៃអីយ៉ាឈ្មោះសតុតរុយើង watch too much អូទូវីដេអូតោះភ្លាមភ្លាមជំរុញខ្ញុំដាក់ជំរុញដាក់បៃតងមួយសិននេះក្នុងណាប្រម្លាយជំរុញទៅជាណានេះគ្នាមកណាតោះឡតទីសញ្ញាតាក់ឡតមួយចោលទៀតសិនតោះអេគ្នាយើងបើសិនកំពុងមើលឡាយចាំវាយឡតទៅបើពទាយគេចូលរេយើងចាំឡតសិននេះក្នុងណាយកចាញ់ហ្គេមទី1ខ្ញុំមិនចង់ចាញ់ហ្គេមទី1ទេដោយសារហ្គេមទី1គឺជាហ្គេមដែលនាំមនុស្សហុងស៊ុយហេហើយតោះតែជ្រះហ្គេមទី1ដែលមានឈ្នះទៅតទៀតមកលៀនហ្គេមក្នុងណាអូយអត់ដល់ហើយអ្នកគ្នាតោះខ្ញុំចាំថ្មៃឡតែប៉ុណ្ណោះតែខ្ញុំស៊ីបៃតងទៅ2សិននេះគ្នាកុំឲ្យខាតជើងគ្នាបើយើងចេះសញ្ញាវាយឡទៀតហើយតោះ
យ៉ាងណាវិញយើងបានបុកមីនៀនឲ្យចូលទៅបុកពទាឲ្យគេគ្នាបើគេចាំទៅពទាឲ្យគ្នាមកណាតោះដាក់ស្គីទី3 farm មួយសិនកុំតោះណាគ្នាតោះឡតទី2នេះគឺសំខាន់នេះគ្នាបងអូនកុំឲ្យគ្នាបើគេលួចឡតបានគុំណាប្រមោះតោះមួយមួយជំនួយអ្នកមើល like គិតថា game នេះចាញ់ឬមួយក៏ឈ្នះ comment មកអ្នកគ្នាគិតថា game នេះចាញ់ឬមួយក៏ឈ្នះទាយពេលហ្នឹងមកប៉ុន្តែខ្ញុំគិតថា game នេះអាចនឹងចាញ់ដែរបើសិនជាទៅដល់ late game មានអារម្មណ៍ថា Xbox យើង wire ចូលអញ្ចឹងណាអូងាប់ link មកដែរណាអាយយតោះអូអ្នកគ្នាគ្នាយើងលេងឆ្មាក់ដែរចាញ់ទៀះជាមួយនឹង Franco របស់យើងគឺលេងឆ្លាតមែនតើមកឆោលលើថ្មម្ដងនឹងធ្វើគ្នាបើគេដាក់អាសេអាអាអឺអឺអឺណៅណឹងតោះអូខេកាយកនេះខ្ញុំណាប្រមាយអូយតែងរបស់យើងគឺល្អខ្លាំងតែប្រមាយខាន់លីងជាប់តោះហូបបានអេសទេទៀតធ្វើគ្នាបើគេអស់កម្លាំងនៅក្នុងការតុបទីនេះក្នុងណែប្រសៀមិនទាន់អស់កម្លាំងវាយតប៉ោមយកនេះខ្ញុំណាចាំគិតទៅពីណាទីខ្ញុំពេញគ្នាវាវាយគេងក់បើអប៉ែនមានជីវិត4តែមិនអាចតុបទីបាននោះតែអប្រៃមិនលងវាយគេធំយកធំមកតាននេះសាតមីនៀនច្រើនខ្លាំងតែដាស់គិតទៅពី3វាយមីនៀនយកចាយតោះ perfect game ទី1ណាគ្នានិយាយមែនតែប៉ុន្តែ game នេះដូចយ៉ាងអ៊ីមានអ្នក comment លើទៀតអាយយមានអ្នកហ៊ាន comment លើទៀតអ្នក comment លើយករំពាត់មកវាយក្តិតភ្លាមផ្លាច់តោះអូខេអ្នកគ្នាតែប៉ុន្តែខ្ញុំនិយាយចឹង game ហ្នឹងបាទបាឡុតទី2បោះចូលស្បីហើយ late game ខ្ញុំមានអារម្មណ៍ថាគ្នា